សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកជាមួយកំរងរីករាយស្ដាប់ជាមួយនឹងអត្ថបទដែលនិយាយអំពីសុបិនឃើញសត្វស្លាប់សត្វជើងបួននិងសត្វដង្កូវផ្សេងៗបើយល់សពឃើញសត្វពស់ខ្លាចទៅជានាគនោះទំនាយទីថានឹងមានអ្នកធំមកជួយនាគឲ្យបានសម្រេចការនានាគ្រប់បែបយ៉ាង2បើយល់សពឃើញសត្វពស់មកចឹកឬមកខាំនាគនោះទំនាយទីថានឹងបានចំណេញប្រាក់កាសជាច្រើន3បើយល់សពឃើញសត្វពស់ច្រើននោះទំនាយទីថាខ្លួនអ្នកនឹងត្រូវបានចាត់ការសម្ងាត់4បើយល់សពឃើញថាគោកស្លាប់ហើរទៅលើមេឃនោះទំនាយទីថានឹងត្រូវមានឆ្លោះប្រកែកនឹងគេ5បើយល់សពឃើញថាសារកាកែវស្រែកហៅមនុស្សណាម្នាក់នោះទំនាយទីថានឹងមានរឿងឆ្លោះប្រកែកគ្នា6បើយល់សពឃើញសត្វត្រចៀកកម្មហើរមកដល់នោះទំនាយទីថានឹងមានភ្ញៀវមកពីស្រុកឆ្ងាយ7បើយល់សពឃើញថានាគមកចំកណ្ដាលមាត់ទ្វារនោះទំនាយទីថានឹងមានលាភមានជ័យគ្រប់យ៉ាង8បើយល់សពឃើញសត្វចាបហើរចូលមកក្នុងផ្ទះនោះទំនាយទីថាអ្នកនឹងកើតបានកូនប្រុសម្នាក់ប្រសើរល្អណាស់ហោង9បើយល់សពឃើញសត្វទាព្រៃចូលមកក្នុងផ្ទះនោះទំនាយទីថាអ្នកនឹងមានគ្រោះពុំល្អសោះឡើយ10បើយល់សពឃើញសត្វក្ងោកនោះទំនាយទីថាខ្លួនអ្នកនឹងមានលាភមានជ័យហើយចំណេញប្រាក់យ៉ាងច្រើន11បើយល់សពឃើញថាសត្វមាន់ចេះពពងឬពំពងរបស់វានោះទំនាយទីថាអ្នកនឹងមានសេចក្តីសុខសេចក្តីសប្បាយល្អណាស់ហោង12បើយល់សពឃើញសត្វមាន់ទុំនៅលើមែកឈើនោះទំនាយទីថាអ្នកនឹងបានចំណេញបានប្រាក់យ៉ាងច្រើន13បើសុបិនឃើញថាសត្វពស់ឬនាគចូលមកក្នុងផ្ទះនោះទំនាយទីថាអ្នកនឹងបានប្រាក់ច្រើន14បើសុបិនឃើញសត្វពស់វាចូលមកក្នុងផ្ទះនោះទំនាយទីថាអ្នកនឹងកើតបានកូនប្រុសម្នាក់ហើយកូននោះនឹងជាអ្នកមានបុណ្យមានសំណាងទៀតផង15បើសុបិនឃើញសត្វពស់ពណ៌លឿងឬខ្មៅនោះទំនាយទីថានឹងមានរឿងឆ្លោះប្រកែកហើយបើពស់នោះពណ៌ស្លឹកឈើវិញទំនាយទីថានឹងមានលាភធំ16បើសុបិនឃើញសត្វពស់វាចូលមកក្នុងស្រូវនោះទំនាយទីថានឹងមានរឿងឆ្លោះប្រកែក17បើយល់សពឃើញសត្វកន្ធាយនោះទំនាយទីថានឹងមានចំណេញយ៉ាងច្រើន18បើយល់សពឃើញអណ្ដើកចូលទៅក្នុងអណ្ដូងឬក្នុងផ្ទះនោះទំនាយទីថានឹងបានឡើងឋានៈជាអ្នកមានឬមន្ត្រីធំ19បើយល់សពឃើញគោមកដល់ផ្ទះនោះទំនាយទីថានឹងបានឡើងជាអ្នកមានធំឬមន្ត្រីធំជាពំខាន20បើយល់សពឃើញក្របីមកដល់ផ្ទះនោះទំនាយទីថានឹងមានមនុស្សស្លាប់ក្នុងផ្ទះ21បើសុបិនឃើញថាសត្វគោកើតកូននោះទំនាយទីថាអ្នកនឹងរកទទួលទានមុខរបរអ្វីក៏ចំណេញទាំងអស់22បើយល់សពឃើញថាគោដើរឡើងទៅលើភ្នំនោះទំនាយទីថានឹងមានលាភចំណេញប្រាក់យ៉ាងច្រើន23បើយល់សពឃើញថាខ្លួនអ្នកដឹកគោឡើងភ្នំនោះនឹងមានបុណ្យភ័ព្វសំណាង24បើយល់សពឃើញថាសត្វក្អែបខំមនុស្សណាម្នាក់នោះទំនាយទីថានឹងមានអាយុវែង25បើសុបិនឃើញថាពពែមកបុកឬមកជល់អ្នកនោះទំនាយទីថានឹងមានរឿងឆ្លោះប្រកែកគ្នា26បើយល់សពឃើញសេះជីលឿននោះទំនាយទីថាអ្នកនឹងមានលាភតែបើជីសេះផាយឬបោយឺតនោះទីថាអ្នកនឹងមានគ្រោះកាចមកដល់បើសុបិនឃើញកូនគោស្រែកឮសំឡេងយ៉ាងខ្លាំងនោះទំនាយទីថាអ្នកនឹងមានល្បីឈ្មោះ28បើយល់សពឃើញថាខ្លួនអ្នកបានទៅពាក់មងហើយចាប់ត្រីនោះទំនាយទីថាអ្នកនឹងបានចំណេញយ៉ាងធំ29បើយល់សពឃើញសត្វក្អែកនោះទំនាយទីថាប្រពន្ធអ្នកនឹងមានផ្ទៃពោះល្អណាស់ហោង30បើយល់សពឃើញសត្វក្តាមនោះទំនាយទីថាជំងឺក្នុងខ្លួនរាប់រយមុខនោះនឹងជាសះស្បើយអស់រលីង31បើយល់សពឃើញថាបង្កងខ្លាចទៅជាត្រីនោះទំនាយទីថានឹងត្រូវខាតបង់ប្រាក់កាសទ្រព្យសម្បត្តិជាមិនខាន32បើយល់សពឃើញថាសត្វកញ្ចាញ់ចេកយំនោះទំនាយទីថានឹងត្រូវមានរឿងឆ្លោះប្រកែកនឹងគេ33បើយល់សពឃើញថាសត្វសេះលោតហេចុះហេឡើងនៅមុខផ្ទះនោះទំនាយទីថាគ្រោះកាយទាំងប៉ុន្មាននឹងវិនាសខ្ចាត់ខ្ចាយអស់រលីង34បើយល់សពឃើញខ្លួនអ្នកបានជីសេះនោះទំនាយទីថានឹងមានជំងឺឈឺថ្កាត់ជាមិនខាន35បើយល់សពឃើញសត្វខ្លាឃ្មុំនោះទំនាយទីថាអ្នកនឹងកើតបានកូនប្រុសមួយមានបុណ្យប្រសើរណាស់ហោង36បើយល់សពឃើញសត្វកណ្ដុរខាំអាវមនុស្សណាម្នាក់នោះទំនាយទីថាប្រាថ្នាអ្វីនឹងបានដោយបំណងទាំងអស់37បើយល់សពឃើញថាឆ្មាចាប់កណ្ដុរនោះទំនាយទីថានឹងបានប្រាក់យ៉ាងច្រើន38បើយល់សពឃើញឆ្កែព្រុសនោះទំនាយទីថានឹងខាតបង់ប្រាក់កាសតោងប្រយ័ត្ន
កាច់ណាស់39បើយល់សក់ឃើញខ្លួនអ្នកកាត់សម្លាប់ជ្រូកនោះទំនាយទីថាមានលៀបតែបើឃើញជ្រូកងាប់ដោយខ្លួនឯងនោះទំនាយទីថាមានគ្រោះកាចមកដល់គេក៏ហើយជាមួយនឹងអត្ថបទនេះដែលនិយមពីការដែលយើងសុបិនឃើញសត្វផ្សេងឬសត្វកាត់ល្អិតសត្វក្អែបអីទាំងអស់ហ្នឹងដែលមានអត្ថន័យផ្សេងតាមនឹងដែរអញ្ចឹងសង្ឃឹមថានឹងគ្នារីករាយសម្រាប់ជាមួយនឹងអត្ថបទនេះអរគុណសម្រាប់ការស្ដាប់កុំភ្លេចជួយ like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងជាមួយនឹងសុបិននិមិត្តក៏ដូចជាចំណេះដឹងទូទៅជួបគ្នានៅវីដេអូបន្ទាប់